អ្នកស្រុកអង្គរនៅតែប្រកាន់ខ្ជាប់ពិធីសុំទឹកភ្លៀងនិងស្របពេលអាកាសធាតុក្តៅហួតហែងនៅតំបន់អង្គរក្រៅពីមានប្រាង្គប្រាសាទជាមរតកដ៏មានតម្លៃនិងជាសម្បត្តិបេតិកភណ្ឌពិភពលោកមិនអាចកាត់ថ្លៃបានហើយក៏ជាកន្លែងប្រមូលផ្ដុំដោយវប្បធម៌រូបិយនិងអរូបិយជាច្រើនផងដែរជាក់ស្ដែងតាក់ទងនឹងពិធីសុំទឹកភ្លៀងជាពិធីមួយដែលអ្នកស្រុកអង្គរតែងតែធ្វើឡើងជារៀងរាល់ឆ្នាំមិនដែលខានឡើយបើទោះបីជាមានភ្លៀងធ្លាក់ឬក៏មិនមានភ្លៀងធ្លាក់ក៏ដោយព្រោះខ្លាចមានជំងឺអុតបាតកើតឡើងចំពោះកូនចៅបើតាមអាញាធរជាតិអប្សរាឲ្យតែមានគ្រោះរាំងស្ងួតឬខ្សត់ភ្លៀងអ្នកភូមិលៀងដៃបានគៀងគរគ្នាដើម្បីរៀបចំប្រារព្ធពិធីបួងសួងសុំទឹកភ្លៀងនៅបរិវេណប្រាសាទនាគពន្ធដែលជាទំនៀមពីបុរាណអ្នកភូមិមិនរំពឹងទទួលបានទឹកភ្លៀងច្រើនពេកទេបន្ទាប់ពីរៀបចំពិធីសុំទឹកភ្លៀងរួចតែយ៉ាងណាអ្នកភូមិនៅតែធ្វើពិធីឡើងដើម្បីបន់ស្រន់បារមីទេវតាថែរក្សាភពផែនដីឲ្យផ្ដល់ទឹកភ្លៀងជួយសង្គ្រោះស្រូវស្រែនិងជីវិតសត្វលោកបារមីស័ក្តិសិទ្ធិនៅប្រាសាទនាគពន្ធបានធ្វើឲ្យអ្នកភូមិនៅទីនោះមានជំនឿជាខ្លាំងដោយសាររាល់ពេលប្រារព្ធពិធីសុំទឹកភ្លៀងម្ដងម្ដងគឺតែងតែមានភ្លៀងធ្លាក់រហូតការប្រារព្ធពិធីនេះជាទំនៀមទម្លាប់និងជាជំនឿដែលមានតាំងពីដូនតាហើយដែលពួកគាត់គោរពរហូតមកមិនដែលខកខានទេទោះបីជាមិនមានទ្រព្យធនធ្វើពិធីធំធំក៏អ្នកស្រុកសាមគ្គីគ្នារៀបចំធ្វើពិធីតូចមួយតាមលទ្ធភាពដែរការសុំទឹកភ្លៀងនេះមិនមែនសុំតែទឹកភ្លៀងមួយមុខទេគឺបន់ស្រន់សុំសេចក្តីសុខជូនដល់ប្រជារាស្ត្រខ្មែរទាំងមូលផងដែរក្រៅពីនេះពិធីសុំទឹកភ្លៀងមានសារៈសំខាន់ណាស់ដើម្បីបង្ហាញពីស្នាដៃដល់ក្មេងៗចំនួនក្រោយក្នុងការអភិរក្សប្រពៃណីពីដូនតាខ្មែរក៏ដូចជាតាក់ទាញភ្ញៀវទេសចរដែលចង់ដឹងចង់ស្វែងយល់បើតាមអាជ្ញាធរជាតិអប្សរាចំពោះគ្រឿងរណ្ដាប់ដែលបានរៀបចំមានពោតសណ្ដែកល្ងដំឡូងត្រាវស្រូវបង្អែមចំអាបបាយសម្លផ្លែឈើក្បាលជ្រូកស្ងោរមាន់ស្ងោរស្លាធរ7រួត5រួត3រួតបាយសីរួមទាំងមានវង់ភ្លេងពិណពាទ្យដើម្បីបូជាថ្វាយព្រះភិរុនសែនម្ចាស់ទឹកដីតាមការសង្កេតពិធីនេះធ្វើឡើងលាយចម្រុះគ្នារវាងពិធីសាសនានិងទំនៀមទម្លាប់អ្នកស្រុកដែលចេះចាំតៗគ្នាមកគេធ្វើពិធីនេះរយៈពេល2ថ្ងៃដោយថ្ងៃដំបូងគេរៀបចំពិធីក្រុងពេលីប្រកាសបួងសួងនិងសែនគ្រឿងសំណែនផ្សេងៗក្នុងគោលបំណងសុំទឹកភ្លៀងពិធីបន្ទាប់គឺនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តព្រះសង្ឃជាង20អង្គវត្តជាយនៅព្រះបរិត្តផ្សេងៗតែមានព្រះបរិត្តមួយដែលអាចារ្យអ្នករៀបចំកម្មវិធីតែងអារាធនាដើម្បីឲ្យព្រះសង្ឃស្វាតជាយមិនដែលខាននោះទេគឺធម៌មហាមេឃកាលណាព្រះសង្ឃសូត្រធម៌នេះមហាមេឃនឹងបង្អោភ្លៀងចុះមកមិនខានមានពិធីមួយទៀតដែលត្រូវបានប្រារព្ធឡើងបន្ទាប់ពីចម្រើនព្រះបរិត្តហើយនោះគឺពិធីចូលរូបបន្ទាប់មកពេលព្រឹកឡើងគេនិមន្តព្រះសង្ឃឆាន់យគូនិងរាប់បាតព្រះសង្ឃតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនាមុននឹងបញ្ចប់កម្មវិធីអាចារ្យនាំអ្នកស្រុកដើរប្រទក្សិណប្រាសាទនាគពន្ធបីជុំដោយចាក់ទឹកលើក្បាលតោដែលអ្នកស្រុកហៅថារុនរាហូដែលមានចម្លាក់រូបសំណាក់នៅតាមទិសទាំង4មិនតែប៉ុណ្ណោះអ្នកស្រុកក្មេងចាស់លេងចាស់ទឹកដាក់គ្នាទៅវិញទៅមកខ្លះច្រៀងខ្លះរាំសប្បាយកាក់កាយហាក់ដូចជាកំពុងភ្លៀងធ្លាក់មកមែនតែនសម្រាប់ឆ្នាំនេះពោលគឺនៅថ្ងៃទី2ដល់ថ្ងៃទី3ខែឧសភាប្រជាពលរដ្ឋរស់នៅក្នុងឃុំលៀងដៃស្រុកអង្គរធំប្រារព្ធពិធីសុំទឹកភ្លៀងតាមទំនៀមទម្លាប់ប្រពៃណីរបស់អ្នកភូមិនៅក្នុងបរិវេណប្រាសាទនាគពន្ធកណ្ដាលបារាយជ័យតដាឬបារាយខាងជើងក្នុងនោះថ្ងៃទី2ចាប់ពីម៉ោង2រសៀលនិងទី3កម្មវិធីធ្វើពេលព្រឹកសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងក្តៅយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរប
ល្មមក៏បានកម្មផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ